Cái dương chỗ đó chấm nóiในการบอกแปลอันบอด Tapescript ទាំងស្រុងក្នុង unit 1បាទซึ่งសុខចិត្តថាក្នុងការបកប្រែនេះគឺវាសំខាន់ខ្លាំងចឹងអ្នកនរគ្នាត្រូវតាមដានបាទវាសង្ខេបនៅពាក្យសំខាន់ស្ទើរតែទាំងអស់ហើយនៅក្នុងមេរៀនយើងណាបាទចឹងចាត់ទុកថាជាការរំលឹកពាក្យឡើងវិញផងដែរណាចុងមេរៀននេះណាបាទអូខេតោះឥឡូវយើងនឹងស្ដាប់ទាំងអស់គ្នាបាទនេះយើងមើល 1.1 នេះឃើញអត់នេះ 1.1 អូខេជិះស្ដាប់មកគ្នាណា Curly hair. I am from Kampong Sao. Tapescript 1.1.1. Hi, my name is Sopal. I'm in grade 7. I've got short curly hair. I am from Kampong Sao. I am 13 years old. Hello, my name is Dara. I'm in grade 7. I've got short hair too. I am from Phnom Penh. I am 13 years old. Hi, my name is Bopa. I'm in grade 7 too. I am 13 years old. I live near Sopal and Dara, so we're neighbors. They're my friends. Hi, my name is Awong. Sopal, Dara, and Bopa are my friends. I am from Cambodia. I am 2 years old. I can fly really high. I never take a shower, and I never brush my teeth because I don't have any. Ok បាទចឹងតោះឥឡូវមើលអ្នកគ្នាបាទសុផលមុនគេ Hi my name is Supal បាទ Hi my name is Supal បាទសួស្តី Hi គឺសួស្តីណាបាទដូច hello ដែរបាទស្មើគ្នាណាឈ្មោះខ្ញុំគឺសុផលបាទខ្ញុំឈ្មោះសុផលបាទ My name is Supal I'm in grade 7បាទខ្ញុំរៀនថ្នាក់ទី7ណាយើងចង់ថារៀនថ្នាក់ទីប៉ុន្មានខ្ញុំប្រើចឹងណាបាទ I'm in grade 7 I'm in grade 8 I'm in grade 9 I've got short curly hair I've got មកពី I have បាទណា I have យើងបាទប្រូនខ្លីនិយាយ I've បន្តពី គឺ I've អូខេ I've got បាទនិយាយខ្ញុំមានបាទខ្ញុំមានសក់រួញខ្លីណាបាទជាង curly hair គឺសក់រួញណាបាទ curly ក៏រួញវាណាចឹង I've got គឺបង្ហាញខ្ញុំមានបាទខ្ញុំមានណាមានអីមួយទៅអូខេ I am from កំពង់សោមខ្ញុំមកពីខេត្តកំពង់សោមបាទ I am 13 years old បាទខ្ញុំអាយុ13ឆ្នាំឃើញទេហ្នឹងហើយអញ្ចឹងនេះគឺសុផលបាទគាត់បានណែនាំអំពីខ្លួនឯងណាបាទហ្នឹងហើយអូខេមើលអារម្មណ៍ម្ដងណាបងយើង Hello my name is Dara បាទសួស្តីខ្ញុំឈ្មោះ Dara បាទ I'm in grade 7 បាទខ្ញុំថ្នាក់ទី7បាទខ្ញុំរៀនថ្នាក់ទី7ណា I've got a short hair too ខ្ញុំមានសក់ខ្លីផងដែរបាទអញ្ចឹង to ហ្នឹងគឺផងដែរណាវាបាទយើងបើយកស្របណាបាទ I am from ភ្នំពេញខ្ញុំមកពីក្រុងភ្នំពេញ I am 13 years old ខ្ញុំអាយុ13ឆ្នាំណាបាទ Hi my name is Bopa សួស្តីខ្ញុំឈ្មោះ Bopa I'm in grade 7 too បាទខ្ញុំរៀនថ្នាក់ទី7ផងដែរ I am 13 years old បាទខ្ញុំអាយុ13ឆ្នាំបាទអូខេ I live near Sopal and Dara បាទខ្ញុំរស់នៅក្បែរ Sopal ហើយនិង Dara so we are neighbors អូខេដូច្នេះហើយយើងគឺជាអ្នកជិតខាងបាទ neighbors គឺអ្នកជិតខាងរបស់យើងបាទអូខេអញ្ចឹងនេះគឺនៅជិតណាវាណាបាទអញ្ចឹង live នេះគឺរស់ជិតបាទហើយជិតណាម្នាក់ណាអាចដាក់ឈ្មោះណាម្នាក់ទៅគឺក៏ចិត្តពីកន្លែងណាមួយអញ្ចឹងទៅណាបើនីតាកែវ market ឯង live near តាកែវ market ឧទាហរណ៍អញ្ចឹងណាបាទខ្ញុំរស់ក្បែរផ្សារតាកែវអីទៅបាទណា They are my friends បាទពួកគេគឺជាមិត្តភ័ក្តិរបស់ខ្ញុំអូខេអវង Hi my name is អវងបាទសួស្តីឈ្មោះខ្ញុំគឺឈ្មោះអវងSupal, Dara and Bopa are my friends.
សុផលតារានិងបុប្ផាគឺជាមិត្តភ័ក្តិរបស់ខ្ញុំណា I am from Cambodia បាទខ្ញុំមកពីប្រទេសកម្ពុជាហ្នឹងហើយ I am 2 years old បាទខ្ញុំអាយុ2ឆ្នាំ I can fly really high បាទខ្ញុំចេះហោះណាខ្ញុំអាចហោះបានណាបាទហោះហើរបានពិតជាខ្ពស់ខ្លាំងណាស់ណាបាទ really high គឺពិតជាខ្ពស់ខ្លាំងណាស់ណា high គឺខ្ពស់វិញបាទអញ្ចឹង fly high គឺហោះបានខ្ពស់វិញណាបាទអូខេ fly high ហោះបានខ្ពស់ I never take a shower and I never brush my teeth because I don't have any អូខេខ្ញុំមិនដែលងូតទឹកទេណាអូខេជាង take a shower ក៏ have a shower មានន័យថាងូតទឹកបាទងូតទឹកផ្កាឈូកយើងណាបាទងូតទឹកផ្កាឈូកហើយខ្ញុំមិនដែលអីគេបាទ brush my teeth បាទគឺដោះថ្មិញណាខ្ញុំមិនដែលដោះថ្មិញខ្ញុំទេហ្នឹងហើយទឹកក៏មិនដែលមួយថ្មិញក៏មិនដែលដោះដែរណាបាទbecause I don't have any ព្រោះថាបាទខ្ញុំអត់មានថ្មិញទេបាទតែគាត់ជា bird បាទយើងអត់មានថ្មិញណាមានបងលាបយកទៅមូលហ្មងណាអូខេចឹង any នេះគឺសំដៅលើ any t ហ្នឹងបើយើងបាទណា don't have any គឺ don't have any t ណាបើយើងអូខេតែយើងសេកាត់ណាអូខេបាទតោះឥឡូវយើងមើលបន្តទៀតណានេះ Tapescript 1.1.2 បាទអូខេតោះចាប់ដើមណា I am from Phnom Penh. I am 13 years old. I live near Supol and Dara, so we're neighbors. I never take a shower. I've got short curly hair. អូខេបាទអញ្ចឹងហ្នឹងហើយអូខេអញ្ចឹងសម្រាប់ Tapescript នេះខ្ញុំសូមធ្វើអត់ធ្វើការបកប្រែទេដោយសារតែអ្វីដែលអត្ថន័យនេះគឺខាងលើនេះគឺមានហើយបាទខ្ញុំបានបកប្រែហើយណាបាទហ្នឹងហើយអូខេហើយសម្រាប់ Tapescript នេះបាទក៏អត់បកប្រែដែរក៏តែខ្ញុំនឹងចាក់ឲ្យអ្នកនរគ្នាស្ដាប់ណាអូខេបងប្អូននេះតោះហើយយើងស្ដាប់បងប្អូនណាចាប់ដើម1.3 ណា Tapescript 1.1.3. Hi. Hi. Hello. Hello. My name is Dara. My name is Dara. I am Dara. I am Dara. I am 13 years old. I am 13 years old. I am from Cambodia. I am from Cambodia. I am in grade 7. I am in grade 7. អូខេបាទអញ្ចឹងយើងចប់ហើយណាហ្នឹងហើយអញ្ចឹងឥឡូវយើងបន្តមក Tapescript មួយទៀតអូខេបាទគឺ 1.4 ណាអូខេហ្នឹងហើយ 1.4 តោះចាប់ដើមមើល 1.4 ណា 1.1.4. Hello. Nice to meet you. My name is Miss Mom. What's your name? Hello, Miss Mom. My name is Bopa. Nice to meet you. Nice to meet you too, Bopa. How old are you? I'm 13. Where are you from, Bopa? I am from Phnom Penh. Hi, Miss Mom. I'm a Wong. I'm 2 years old, and I am married. Nice to meet you, too. It's time for class. See you later. Bye, Teacher Mom. បាទអូខេហ្នឹងបាទតោះហើយមើលណាHello nice to meet you Hello nice to meet you បាទសួស្ដីរីករាយដែលបានជួបគ្នាណាអញ្ចឹង nice to meet you នោះមានរីករាយដែលបានជួបគ្នានៅពេលដែលយើងបានជួបគ្នាដំបូងយើងស្វាគមន៍គ្នាយើងប្រើថា nice to meet you ណាគ្នាបាទបាទ My name is Miss Mom បាទគឺឈ្មោះខ្ញុំគឺកញ្ញាមុំណា What is your name បាទតើអ្នកឈ្មោះអ្វីដែរណា What is your name Hello Miss Mom my name is Bopa Nice to meet you សួស្ដីកញ្ញាមុំណាបាទ
ឈ្មោះរបស់ខ្ញុំឈ្មោះបុប្ផារីករាយដែលបានជួបគ្នាណា Nice to meet you too បុប្ផាបាទរីករាយដែលបានជួបគ្នាផងដែរបុប្ផា How old are you បាទតើអ្នកអាយុប៉ុន្មានហើយយើងសួរឈ្មោះសួរអាយុគេគឺ How old are you ឃើញទេ How old are you សួរអាយុណាអ្នកគ្នាបាទតើអ្នកអាយុប៉ុន្មានហើយមើល Okay I'm certain Okay I'm certain អូខេអញ្ចឹងយើងអាចថែម years old ក៏បានឬក៏យើងនិយាយខ្លីប៉ុណ្ណឹងក៏បានដែរណាគឺត្រូវដូចគ្នាយើងបាទអញ្ចឹងខ្ញុំអាយុ13ឆ្នាំបាទ Where are you from បុប្ផាតើអ្នកមកពីណាដែរបុប្ផាបាទ Where are you from យើងសួរថាគេមកពីណាណាយើង I am from ភ្នំពេញបាទខ្ញុំមកពីភ្នំពេញ Hi Miss Mom I am អវងបាទសួស្តីកញ្ញាមុំខ្ញុំគឺឈ្មោះអវងណាបាទ I'm 2 years old and I am married បាទខ្ញុំអាយុ2ឆ្នាំហើយខ្ញុំរៀបការរួចហើយអូខេបាទ married គឺរៀបការរួចហើយណាយ៉ាង I am married គឺខ្ញុំរៀបការហើយបាទ Nice to meet you too បាទរីករាយដែលបានជួបគ្នាផងដែរណាបាទ It's time for class បាទ It's time for អញ្ចឹងពេលថា It's time for ហ្នឹងគឺ for 30ណាសម្រាប់អីមួយនេះបាទ It's time for គឺដល់ម៉ោងទៀតណាបាទគឺដល់ម៉ោងហើយណាបាទអញ្ចឹង It's time for class គឺដល់ម៉ោងចូលរៀនក្នុងថ្នាក់ហើយណាបាទ See you later បាទជួបគ្នាពេលក្រោយណាបាទ See you later Bye teacher mom បាទជំរាបលាអ្នកគ្រូមុំអូខេបាទហ្នឹងឥឡូវយើងមាន Tapescripts ចុងក្រោយគឺ 1.5 ណាបាទនេះយើងខ្ញុំអត់បកប្រែទេដោយសារតែយើងដឹងអស់ហើយនេះខ្ញុំបកប្រែទៅលើឲ្យអស់ហើយណាអូខេយើងគិតស្ដាប់បានហើយនេះអូខេតោះឥឡូវយើងចាប់ដើមស្ដាប់អ្នកគ្នាណាមើលណា 1.5 អូខេ Tapescript 1.1.5 He's 13 years old. He's 13 years old. He's in grade 7. He's in grade 7. She's 13 years old. She's 13 years old. She's in grade 7. She's in grade 7. They're in grade 7. They're in grade 7. We're in grade 7. We're in grade 7. You're 13 years old. You're 13 years old. You're in grade 7. You're in grade 7. អូខេបាទអញ្ចឹងយើងចប់អស់ហើយ Tapescript យើងសម្រាប់មេរៀននេះអស់នេះបាទអញ្ចឹងមានចម្ងល់យ៉ាងម៉េចយ៉ាងម៉េចអ្នកនរអាចឆាតសួរបន្ថែមនៅក្នុង Telegram របស់ខ្ញុំនៅក្នុង description យើងនឹងឃើញហើយណាអូខេបាទដល់អញ្ចឹងយើងចប់ត្រឹមនេះហើយកុំភ្លេច subscribe មួយដើម្បីទទួលបានវីដេអូថ្មីៗនៅក្នុងទូរស័ព្ទដៃរបស់អ្នកនរគ្នាអូខេដើម្បីតាមដាន channel ឬក៏វីដេអូមេរៀនភាសាអង់គ្លេសបន្តទៀតណាបាទអរគុណច្រើន see you later everyone